រឿងម្ចាស់ស្នេហ៍សុភាពរស់សាតានភាគទី2ថកានដោគឺខ្ញុំនេះអញកែរងងរងដាក់ខ្លួនឯងមុននឹងបដូររឿងនិយាយពេលឃើញនាងមើលមកដល់ការសង្ស័យថាម៉េចអត់ទេអត់ទេគ្មានអីទេហើយនាងទៅវិញយ៉ាងម៉េចងងឹតតែអ្នកកំឡុងបដូររឿងនិយាយព្រឺមិនចង់ឲ្យនាងសាររឿងនាកមុខឆ្កែទៀតអើខ្ញុំសាំហើយអើបានចាំខ្ញុំទៅវិញសិនហើយផ្ញើម្ហូបឲ្យបារាំងផងម៉ូលីងើបចេញពីតុកទាំងអានអនមើលមុខម៉ាប់ដល់ការអឡោះអឡ័យដល់ថ្នាក់សៀឡុងព្រឺសបល់ខ្លាចខ្លាំងណាស់ថាបងប្រាណនៅពេលនេះហើយខ្ញុំមកលេងញាក់ញាក់បានទេសៀឡុងហើយឈ្មោះស្និទ្ធស្នាដល់ហើយសៀឡុងនិយាយនៅក្នុងចិត្តតែក៏ប្រើងក់ក្បាលដាក់ព្រោះមិនតាន់បានអីផងនាងក៏រលីងរលងទឹកភ្នែកទៀតហើយទាំងដែរមិនតាន់បានធ្វើអីផងអកិនសៀឡុងខំត្រាប់ស្រួយគ្រប់គ្រោះព្រមទាំងមើលភ្លើងម៉ូតូរបស់ម៉ូលីដែរបើកចេញទៅតតបាត់ពីភ្នែកអត់បារម្ភពីនាងមិនបានតែក៏អាចទុកចិត្តបានពេលមានពន្លឺភ្លើងនៅតាមផ្លូវមិនយល់ថានាងមានជំងឺផ្លូវចិត្តអីឬអត់តែក៏អាចប្រាប់ថានាងគ្មានពឹសគ្មានភ័យអីពេលមើលលែងឃើញនាងហើយក៏មកអង្គុយនៅតុអាហារញ៉ាំអាហារពេលល្ងាចរបស់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ដែរមានអង្គរៈក៏ធ្វើអាហារញ៉ាំដល់ខ្លួនឯងព្រោះអ្នកខ្លះមិនទម្លាប់ញ៉ាំអាហារចិនពេលញ៉ាំហើយក៏ចូលគេងដល់ការហត់នឿយដែលថ្ងៃនេះធ្វើដំណើរផ្លូវឆ្ងាយគេដេកលក់សង់ទៅភ្លាមភ្លាមពេលដាក់ក្បាលដល់ខ្នើយហើយក៏យកសពអាក្រក់គូឲ្យខ្លាញ់នៅក្នុងយកសពគេឃើញដបបើមែនមេធំដែលជាកូនចៅរបស់ម៉ូលីស្រីគូឲ្យខ្លាញ់ម្នាក់នោះវាដាញ់ខំគេតលតដួលហើយក៏លុតសង្គ្រោះបាត់នោះគេស្រែកសុំជំនួយតែគ្មានអ្នកណាលោកដៃមកជួយរហូតដល់រៀងទៅគូឲ្យខ្លាចដែរមិនខុសពីមេមត់របស់ម៉ូលីដែលចូលមកជិតខ្សឹបក្បែរទៅជាដល់គូឲ្យខ្លាចដែលអធិប្បាយជាពាក្យសម្ដីមិនបានសិលឹងសំកូនរបស់លោកបន្តិចបានទេគេភ្ញាក់ព្រឺរហ័សទុះងើបហើយបាច់នៅជោគពេញខ្លួនយកសពឈួតឈួតគេភ័យលោះប្រលឹងទាញចង្កេះខាបក់សឺហើយក៏មើលកូនប្រុសដែលកាសព្រួយបារម្ភប្រលឹងអើយប្រលឹងបួត10មិនតាត់បាត់ទៅណាគេលឹងលឹងខ្លួនឯងនឹងពូម៉ៅដែលត្រូវមកយកសពអាក្រក់ព្រោះតែស្រីសតៈមិនសមប្រកបម្នាក់នោះដោយតែសិលឹងអ្នកកំឡុងភ្ញាក់ពីដំណេកទាំងមិនស្រស់ស្រាយប៉ុន្មានព្រោះមានមេមត់ម៉ូលីចាំលោកម្លាយសូមបីតពេដេគិតថាបន្តពីងូតទឹករួចហើយនឹងទៅមើលការងារនៅអណ្ដងសំណងដែលត្រូវតាំងចិត្តធ្វើតាមសមត្ថភាពដែលអាចធ្វើបានតែពេលចុះមកលុបលាងមុខក៏សឹងតែភ្ញាក់ផ្ងាក្រោយពេលឃើញមេមត់មានល្អិតឈួរកាន់ចានស្រាក់បង្ហាញខ្ញុំយកអាហារទៅព្រឹកមកហើយសេឡុងទោះជាមិនពេញចិត្តតែសេឡុងក៏បង្ខំចិត្តឲ្យម៉ូលីរួមទឹកអាហារទៅព្រឹកព្រោះមិនថាដេញយ៉ាងណាក៏នាងមិនព្រមទៅណាដោតជើងនៅកន្លែងដើមដោតថ្នាក់នឹកខ្មាស់ភ្នែកអង្គរៈដែលមើលមកសេឡុងគេឆ្កែរបស់ខ្ញុំនឹងឯងប្រយោគដំបូងដល់នាងតោធ្វើសេឡុងសឹងតែព្រោះកាហ្វេខ្មៅដាក់មុខរបស់នាងគេចាប់ផ្ដើមសួរនាងត្រង់ទៅត្រង់មករឿងឈ្មោះឆ្កែឌុបប៊ឺមែនរបស់នាងមិនស្មានថាបានលើចម្លើយនេះសោះវាជាឆ្កែរបស់ប៉ាខ្ញុំទិញឲ្យយើងធំធាត់ជាមួយគ្នាតែវាស្លាប់កាលពី2ឆ្នាំមុនជាមួយប៉ាខ្ញុំហាក្រានាងប្រាប់ថាជាកូនរបស់ម៉ែភូមិជួយនោះអីអ្នកកំឡោះសួរហើយក៏ដួសអាហារដាក់មាត់ម៉ែភូមិជួយជាប៉ាចឹងអអ្នកកំឡោះងល់ក្បាលហើយមើលនាងដល់ការពិចារណាពេលបានលើថាម៉ែភូមិជួយជាពុកចុងក៏អត់កង្វល់មិនបានគឺកូនចុងស្អាតដល់ថ្នាក់នេះខ្ញុំនឹកវាខ្លាំងណាស់ពេលបានលើឈ្មោះលើក
ដូចវាក៏អត់ភ្ញាក់ផ្អើលមិនបានថែមទាំងមុខមាត់វាក៏ដូចលោកទៀតដល់ត្រង់នេះសៀឡុងចាប់ផ្ដើមមិនរំភើបហើយស្រីមានល្អិតគិតតែបញ្ជាក់ទៅកាត់ថាគេមានមុខដូចឆ្កែហើយឲ្យមានអារម្មណ៍ល្អបានយ៉ាងម៉េចចាត់ថាកានដងម្នាក់ណាខ្ញុំតាត់បាត់ដឹងទេថាអ្នកណាជាថាកានដងថ្មីនាងសួរបែបមិនដឹងខ្ចប់អីមិនគិតថាបរិសង្ហាសក់ខ្មៅកែភ្នែកពលប្រាក់ចាស់នៅចំពោះមុខជាថាកែអណ្ដងប្រើបានលើឪពុកហៅបារាំងទៅគិតថាគួរតែដូចថាកែមុនដែលមានមាត់ធំសក់ពលមាសដូចបារាំងទូទៅតែសម្រាប់ចង់ឡងគេជាកូនកាត់រូបសង្ហាកំរោះរោគអ្នកណាដូចថែមទាំងនៅក្មេងទៅមិនគិតថាគេជាថាកែថ្មីសេឡងនៅស្ងៀមមួយសន្ទុះមុននឹងញញឹមពព្រាយពេលឃើញថានាងមិនដឹងថាគេជាអ្នកណាឲ្យប្រកាសដល់ហាត់ផលអ្វីម្យ៉ាងទៅញញឹមដាក់នាងដែលមានចេតនាដល់ថ្នាក់ម៉ូលីអំអៀនដោយស្រីក្រមុំទៅតែពេញវ័យមិនដឹងខ្យល់អីនេះអីបារាំងថាកែដងនៅកំឡោះចង្អុលទៅលើអង្គដែលជាមនុស្សចំណិតរបស់ខ្លួនមានទូនាទីជាលេខាផងជាអង្គរៈផងលើអង្គអង្គុយនៅទឹកមួយទៀតមើលច្បាស់ហើយក៏ងក់ក្បាលដាក់ម៉ូលីក៏ងក់ក្បាលដាក់វិញនៅសខាតាមិនចាស់ដោយការកិននាងរងូរងោទៅសេឡងសាកក៏ក្អឹកប្រកបហើយបារាំងនៅសង្ហានដល់ហើយសេឡងនិយាយដូចជាប្រាប់ថាខ្លួនឯងរូបរាងសង្ហាដូចចម្លាក់ទេពនិទានក្រាន់តែនាងមើលមិនឃើញខ្លួនឯងចាស់លើកនាងសួរសំលួមួយទៀតដែលភាពបន្តិចបន្តាខ្សែភ្នែកប្រាប់ច្បាស់ថាបើមិនឆ្លើយឲ្យច្បាស់លាស់គឺមិនព្រមឈប់សួរជាដាច់ខាតខ្ញុំឬអឺអ្នកកំឡោះរកនឹកថាគួរដាតួជាអ្វីល្អជាដែលស្ដាំរបស់បារាំងអស់នេះជាជនជាតិរុស្ស៊ីនិយាយអង់គ្លេសមកស្ដាប់ភាសាចិនកាន់តែយ៉ាប់ខ្ញុំនិយាយចិនបានអង់គ្លេសជំនាញរុស្ស៊ីកាន់តែអស្ចារ្យទៅធ្វើជាអ្នកបកប្រែវ៉ាអូពូកែដល់ហើយនាងទាំងដៃសាសាសេឡុងក៏មានមោទនភាពតាមដែលមិនយល់ថាហាត់អីខ្លួនឯងទៅជាពឹងទ្រូងដាក់ពាក្យសរសើររបស់នាងដែរចាំមិនក្លឹកញ៉ាំតែត្រីផ្លាធ្វើមិនញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់ដូចអ្នកដតីម៉ូលីសួរធ្វើសេឡុងមើលទៅជុំវិញខ្លួនភ្លាមក្រុមខ្លាឃ្មុំសកំពុងញ៉ាំអាហារពេលព្រឹកបែបអាមេរិកចំណែកគេញ៉ាំខត្រីផ្លាធ្វើទាំងព្រឹកព្រោះចង់ញ៉ាំយូរហើយខ្ញុំមិនសូវបានញ៉ាំត្រីផ្លាធ្វើប្រភេទច្រើនញ៉ាំតែត្រីសាម៉ុនធំធំយូរយូរម្ដងបានញ៉ាំអាហារចិនធម្មតាធម្មតាទៅតាំងចិត្តញ៉ាំឲ្យបាត់ចង់តែមើលទៅក៏ធ្វើនាងយល់ច្រឡំទៅឆ្ងាយគូអះណាត់ដាស់ហើយនាងរងូរងោសេឡុងបានតែជ្រួញចិញ្ចើមមិនយល់ថានាងត្រូវការប្រាប់អីឲ្យប្រកាសផ្លាធ្វើ1គីឡូ20ដុល្លារជាងនឹងឯងលោកនៅគ្មានឱកាសបានញ៉ាំទៀតឬនាងសួរដល់សម្លេងសោកសៅអ្នកកំឡោះដាស់នៅតែមិញមៀងបានតែងក់ក្បាលព្រោះមិនសូវយល់អីប្រហែលព្រះអើយគូអះណាត់ម្ល៉េះបានធ្វើជាអ្នកបាក់ប្រែមានសាច់ដុំតែម្យ៉ាងមិនបានជួយស្អីទេនេះថាហើយម៉ូលីក៏ក្រវិក្បាលធ្វើសេឡុងអេក្បាលមុននឹងយល់បានព្រះព្រះបន្តពីនោះក៏អស់សំណាច់ដែលនាងមិនដឹងខ្យល់អីដល់ថ្នាក់នេះម្នៃទេចាំខ្ញុំធ្វើហាឲ្យញ៉ាំយកណាលោកចូលចិត្តញ៉ាំអីកែភ្នែករបស់ម៉ូលីមានពន្លឺចាំងចាំងបែបដែលអ្នកកំឡោះចាប់ដើមមិនទុកចិត្តស្អីក៏បានងាយងាយមីឆាមីស្រស់ពងមាន់ចៀនពងមាន់ស្ងោរស្អីអស់នេះគេក៏ចូលចិត្តសេឡុងតាមហើយក៏កិច្ចខ្សែភ្នែកនាងងាកទៅដួសអាហារញ៉ាំបន្តគូអាស្លាញ់ដោះហើយងាយចាំដូចឆ្កែរបស់ខ្ញុំម៉ូលីញញឹមស្រស់សេឡុងក៏ភ្ញាក់ព្រឹតតែម្ដងប្រហែលមិនបានខ្លាចជាកូនឆ្កែឲ្យម៉ូលីបញ្ចុកបាយបញ្ចុកទឹកសិតរោមឲ្យតែដឹងមិនបានចង់គិតបែបនោះតែសេចក្ដីញៀនវាប្រាប់ឲ្យចឹងសួរតាមត្រង់នាងត្រូវការអីឲ្យប្រកាសសេឡុងសួរទាំងញញឹមញញឹមប្រាប់តាមត្រង់ថាតាំងពីកើតមកតើតើបានជួស្រីបែបនេះជាលើកដំបូងអត់ទេគ្មានអីទេនាងតបព្រមទឹកធ្វើអឹមអៀនតែបែបនឹងឲ្យដល់សេឡុងប្រាប់ខ្លួនឯងថាភាពសើចកំពុងតែមកលេងនៅក្នុងពេលមិនជូពេលល្ងាច
ពេលមកពីអណ្ដូងសំណៅវិញសៀឡុងក៏មកដល់ផ្ទះដោយអាការៈហត់នឿយគេដើរមើលពេញមួយថ្ងៃគិតថាស្អែកនេះប្រហែលជាទៅគ្រប់គ្រងការងារដល់ផ្ទាល់បន្តពីធ្វើការពិនិត្យអណ្ដូងជាមួយក្រុមវិស្វករធ្វើដៃជំនាញដែលបញ្ជូនមកពីរុស្ស៊ីនិងវិស្វករជនជាតិចិនដែលធ្វើការនៅទីនេះយូរជាងហើយសៀឡុងប្រាប់ខ្លួនឯងថាទីនេះស័ក្តិសមនិងមានគ្រប់យ៉ាងសម្រាប់ក្រុមមួយដែរគួរមានពេលដែលដាច់ចេញពីបន្ទប់ទឹកដាននៅជិតផ្ទះបាយក៏ធំក្លិនឈ្ងុយអាហារធ្វើគេជ្រួលចិត្តចាប់តើការចម្លែកចិត្តដែលចូលទៅរកដកាប្រឹងប្រយ័ត្នខ្លាចថាជាបុគ្គលដែលមិនគួរណាមានបំណងល្អមកធ្វើបាបពេលដែលប្រឹងដាល់សមោដដាវល់វល់នៅក្នុងផ្ទះបាយក៏ទប់ដៃតាន់ពេលឃើញថាជាម៉ូលីនោះឯងនាងមកបានយ៉ាងម៉េចគេសួរដកាភ្ញាក់ផ្អើលហើយលាក់កណ្ដាប់ដៃរបស់ខ្លួនឯងបានចិត្តល្អពេលដែលនាងងាកមកញញឹមដាក់ខ្ញុំសុំកូនសាពីប៉ាប្រាប់ថាមកធ្វើមហូបឲ្យអង្គុយមកនាងញញឹមស្រស់មិនអឹមអៀនអីបន្តិចទាំងដែលទៅតែជួបគ្នាមិនយូរប៉ុន្មានសោះនាងមានបំណងអីឲ្យប្រកបគេសួរប្រុសមិនទុកចិត្តតាក៏អង្គុយចុះគ្មានអីទេប៉ាប្រាប់ឲ្យខ្ញុំមើលថែភ្ញៀវណែនាងចាក់ទឹកឲ្យប្រាប់ឲ្យបាត់យកចិត្តទុកដាក់ដូចអ្នកបំរើខ្ញុំមិនជឿដដែលប្រាប់តាមត្រង់មកថានាងចាក់បាត់អីឲ្យប្រកបសេឡុងមើលមកសន្ទនដល់ការរីកិនឃើញនាងញញឹមស្រស់ស្រាយដាក់ក៏ចង់ច្បាច់ថ្ពាល់ឲ្យខ្លាំងខ្លាំងឲ្យនាងតបសំរួលមិនមែនញញឹមស្រស់ឲ្យខើចបែបនេះទេគឺគ្មានអីច្រើនទេនាងតបបែបនោះតែក៏ពុតខ្លួនពុតប្រាណដូចកំពុងអឹមអៀនខ្លាំងណាស់ធ្វើឲ្យសៀឡុងមិនព្រមជឿសម្ដីរបស់នាងប៉ែដែលដួសត្រៃជាតិដាក់ចូលមាត់គេក៏សឹងតែភ្លេចសំរួលដែរសួរនាងទៅហើយខ្ញុំចង់បានមេជីវិតរបស់លោកសុំបានទេជាប់សំណួរត្រីជាននៅក្នុងមាត់អ្នកកំឡោះក៏ត្រូវព្រោះចាញ់មកជាប់នឹងមុខរបស់នាងនៅវេលាបន្តអវោរឿងនេះអស់សង្ឃឹមទៀតហើយសៀឡុងប្រឹងលេបអាហារសឹងតែមិនចូលពេលបានលឺបែបនេះលែងអាភិបជាបរិដាធ្លាប់តែខ្លាំងហានរឹងមាំព្យាយាមលាក់ខ្លួនអផុតពីកណ្ដាប់ដៃរបស់ស្រីមេលឥតនេះឲ្យបានគឺជាតារបស់ខ្ញុំកាត់ឈើកាត់ចង់ឃើញមុខចៅទួតម៉ូលីប្រាប់ដកាអឹមអៀនប្រសាប់ភ្នែកជាមួយគេហើយក៏ងាកចេញដល់ថ្នាក់សេឡុងសឹងតែត្រាប់តាមបានហើយវាពិបាកស្អីនឹងខ្ញុំគេសួរប្រុសមិនយល់ឃើញមុខអឹមអៀនរបស់នាងហើយក៏ព្រឺសម្បល់នាងមិនដូចស្រីខ្លះហានដែលហ៊ានសុំមេជីវិតមនុស្សប្រុសសោះគឺមកលើកដូចឆ្កែខ្ញុំសេឡុងនៅស្ងៀមមិនហ៊ានបញ្ចេញយោបល់លោកមានសាច់ដុំកូនច្បាស់ជាសង្ហានាងនិយាយបន្តខណៈដែលអ្នកកំឡោះដកដង្ហើមធំដកាហត់នឿយថាបណ្ដាស្រីរបស់បងប្រុសមិនកាត់ជាការហើយស្រីដល់ខ្លួនឯងមកជួបដោយរបូតចេញពី 4D នាងអាចជាពួកដែរមកពីភពផ្កាយមិនចឹងក៏ត្រូវ UFO ចាប់យកទៅធ្វើកសលវិច័យហើយក៏ត្រូវដោះលែងមកវិញខ្ញុំមិនចង់រៀបការជាមួយអ្នកដែលប៉ារើសឲ្យខ្ញុំមិនបានរើសអាំងមុខមាត់តែវាទៅមរួយពិតមែននាងប្រាប់ដល់សម្ដែងតានតឹងទឹកមុខពលឺភ្នែកក៏ប្រាប់ឲ្យឃើញច្បាស់ដល់ថ្នាក់សៀឡុងជឿថាប្រុសម្នាក់នោះប្រហែលជាទទួលយកមិនបានពិតមែននឹងឯងគេមើលមិនបានឬគេអត់សួរមិនបានហើយក៏ដូចអាហារញ៉ាំអំឡុងពេលដែរនាងនិយាយរឿងរ៉ាវតានតឹងនៅក្នុងចិត្តឲ្យស្ដាប់ដោយស្ដាប់នីតិានពីអ្នកម្ដាយគេដូចត្រីឆ្លូញអើយរៀងដូចត្រីឆ្លូញបន្តិចតែគេមានមុខមាត់ដូចត្រីឆ្លូញពិតមែននៅរុស្ស៊ីគួរតែមានឬអត់ណោះត្រីឆ្លូញរុស្ស៊ីនេះនាងក្រមុំនិយាយឆ្កាដៃឆ្កាជើងធ្វើឲ្យសៀឡុងផ្ទុះសំណាច់ស្រមៃស្រមៃតាមសម្ដីរបស់នាងខ្ញុំមិនបានមើលមនុស្សលើមុខមាត់ពិតមែនតែបែបអាល្អិតនេះគួរឲ្យខ្លាចណាស់គេជាកូនមេភូមិធ្វើរឹកពីលមុខមាត់ក៏មិនសង្ហាតែព្រានារីមានស្រីតាមផ្ទះតាប់តដើមគ្នាខ្ញុំទៅមិនរួចទេយ៉ាងណាក៏ទៅមិនរួចនាងក្រវិក្បាលដល់ការព្រឺរន្ធន់សើឡងក៏កវិតាមព្រមទាំងញ៉ាំអាហារដែរ
ជើងកាងប្រចាំភូមិនៅកំឡោះរងូរងោធ្វើម៉ូលីងាកមុខចូលមកជិតដល់ការចាប់អារម្មណ៍សេឡុងងាកខ្លួនគេចពីខ្សែភ្នែកថ្លៃយងរបស់នាងក្រមុំឈឺចិត្តដែលបែដូវខ្លួនឯងលោតញាប់ដោយសារស្រីភើបផ្កាយសម័យជីវិតមិនបានឬនាងវិលចូលមករឿងដើមវិញខ្ញុំច្របាច់ភាពមានមោទនភាពរបស់អ្នកកំឡោះសឹងតែមិនអោយនៅសល់នៃនាងដែលសម័យជីវិតគេឯងឬអត់នេះគេកំហកហើយក៏ត្បៀតជង្គង់ហាក់ដូចមេមុតមានល្អិតលោកដៃមកច្របាច់យកមេជីវិតយ៉ាងឯចឹងតើតាសំសំបានទេគិតថាវាងាកដល់ថ្នាក់នោះឬអ្នកកំឡោះកំហកម្ដងទៀតធ្វើឲ្យបាយខ្ទាតចេញពីមាត់ដល់ថ្នាក់នាងលើកដៃជូតមិនតាន់មិនចង់ជឿថាជូតនឹងស្រីមានល្អិតមិនតាន់បានប្រមាណគេក៏ត្រូវបង្ហាញផ្នែកងងឹតឲ្យនាងឃើញយ៉ាងងាយទៅហើយខ្ញុំចង់បាននាងនិយាយដូចចង់បានរបស់លែងខណៈដែរម្ចាស់មេជីវិតដ៏មានតម្លៃចង់យំដាក់មុខកំថាឡាយតែរបស់ដែលនាងត្រូវការសុបិតដំណាក់ញើសរបស់គេក៏មានតម្លៃមហាសាលខ្លាចចិត្តនាងក្រមុំដល់ថ្នាក់លើកចានបាយញ៉ាំបន្តសំឡឹងមុខនាងដល់កែប្រឹងប្រច័ណ្ឌទៅសុំអ្នកផ្សេងទៅលោកមានល្អតែសាច់ដុំប៉ុណ្ណោះធ្វើការងារផ្សេងក៏មិនកើតសុំប៉ុណ្ណឹងធ្វើជាហួងហែងម៉ូលីថាដល់កែមិនពេញចិត្តធ្វើឲ្យសេឡុងក្តៅខ្លួនថាម៉េចលោកជាអ្នកបោកប្រាស់អាចថាការដងមិនមែនទេពេញមួយតួខ្លួនលោកមានតែសាច់ដុំប៉ុណ្ណោះម្យ៉ាងទៀតអ្នកបោកប្រាស់លើកំសើបបានច្រើនមិនចឹងលោកមិនញ៉ាំតែខោត្រីផ្លាត់ធូបបែបនេះទេឲ្យខ្ញុំចាំលោកទេនាងនិយាយដូចឈ្មោះប៉ាន់ប្រមាណតម្លៃដីម្ចាស់ថ្លៃអើយហ៊ានមែនសេឡុងអូទានដល់ការផិតភ័យដៃនៅតែដួសបាយញ៉ាំជារឿយតែលើកជើងផុតពីក្តារក្រាលនេះខ្ញុំកំបានមានមុខមាត់អាក្រក់អីយកមកខ្ញុំទៅផ្សំជាមួយមុខលើកូនយើងច្បាស់ជាមានមុខស្អាតហេមើលបាត់នេះមិនជឿបាត់នេះយករូបថតឲ្យមើលពេលខ្ញុំអាយុ10ឆ្នាំទេកាលនោះខ្ញុំចាប់ស្រីស្អាតប្រចាំភូមិដែរប៉ូលីរៀបរាប់ពីប្រវត្តិដ៏ល្អរបស់ខ្លួនឯងឲ្យសេឡុងស្ដាប់ចំណែកអ្នកស្ដាប់ក៏ទំពាក់បាយដោយមិនដឹងរសជាតិមិនចង់ជឿថានាងហ៊ាននិយាយលុយមែនគេបញ្ឈឺតានាងបាយជាញញឹមពើព្រាយយល់ថាគេសរសើរពិតមែនអោះកាលយក12ឆ្នាំខ្ញុំចាប់ជាស្រីស្អាតប្រចាំសាលាជឿចាស់ទោះដាំត្រឹងខ្ញុំមិនសូវមានតែឃើញដាំត្រឹងលោកហើយបើកូនយើងជាស្រីច្បាស់ជាមានដាំត្រឹងធំស្រីរកចិត្តសើឡើងទម្លាក់ចានបាយចោលហើយលើកដៃកាពាកដាំត្រឹងខ្លួនឯងដូចត្រូវលូកលាន់បើកូនជាខ្ទេប្រហែលជាល្អដាំត្រឹងនឹងបានធំតែលោកមានច្រើនដល់ហើយធ្វើយ៉ាងម៉េចឲ្យមានបាត់នេះខ្លះនៅជាសាច់ដុំទៅវិញភ្លាមសើឡើងចុកអល់ដៃនឹងក្រមុំដល់ការភ័យខ្លាចមិនដឹងថាថ្ងៃបងខ្លួនបងប្រានចូលមកដល់ហើយឬនៅហេតុអីអាកាសធាតុវាត្រជាក់យ៉ាងនេះចង់ក្រោយថាកាយអណ្ដូងសើឡើងសង្ខាក៏ដេញស្រីឡប់មកពីភពផ្កាយទៅផ្ទះវិញបានសម្រេចដើរក្រវីកន្សែងជូតដៃតាមពីក្រោយសង្ឃឹមថាលេខបានជួបនាងទៀតហើយបាយចៅម៉ូលីកុំមករវល់នឹងខ្ញុំសើឡើងជួបនឹងរឿងជិះក្បាលវិលមកទាំងព្រឹកពេលឃើញម៉ូលីធ្វើលឹបលើលឹបលើនៅផ្ទះរបស់ខ្លួនខ្លាចថាត្រូវច្របាច់យកមេជីវិតដល់ការមិនពេញចិត្តទើបប្រឹងប្រច័តកាន់តែខ្លាំងខ្ញុំមានសិបបង្គាខត្រីផ្លាធូត្រីផ្លាធូជៀនហើយនឹងមីឆាចាប់អារម្មណ៍ទេអូមាននំប៉ាដែរម៉ូលីញញឹមពើព្រាយរៀបរាប់ឈ្មោះអាហារបែបដែលសៀឡុងប្រឹងលេបទឹកមាត់ក្អឹកអឹកព្រោះចង់ញ៉ាំមិនចាប់អារម្មណ៍ឬមាននំអីដែរមិនចាំយូរនាងក៏ដើរចូលទៅក្នុងផ្ទះរបស់គេឲ្យតល់តែបានម្ចាស់ផ្ទះបានតែជេរប្រតិចខ្លួនឯងនៅក្នុងចិត្តតែដៃក៏ដួសអាហារដាក់ចូលមាត់បន្តជឿរឿយមិនចង់ជឿថានាងធ្វើអាហារបានឆ្ងាញ់ដល់ថ្នាក់នេះជាពិសេសស៊ុបបង្គាដែលខានញ៉ាំយូរឆ្នាំហើយខ្ញុំមិនអោយមេជីវិតនាងទេប្រាប់ឲ្យដឹងអ្នកកំឡោះទឿនពេលឃើញនាងញញឹមពើព្រាយថ្ពាល់ឡើងប៉ាងគូឲ្យខ្នាញ់
មិនតាន់យកក៏បានមិនតាន់តាក៏មិនបានមានន័យថានាងបញ្ឈប់សិលឹកបានតែដកបង្ហើមធំមិនដឹងថាដេញនាងចាញ់ពីជីវិតយ៉ាងម៉េចហើយមានត្រីអីទាំងព្រឹកគេសួរដែលការប្រឹងប្រយ័ត្នស្រីម្នាក់នេះមានសតិសមប្រកបពីអង្ការត្រូវការពីភាសាជាងព្យាបាលខ្ញុំមិនសមនៅជាមួយបានទេម៉ូលីមានទឹកមុខសោកសៅហើយក៏លើកកបុកខោអាវឲ្យមើលសេឡង់ទៅជាផ្កាក្រោយភ្នាក់និយាយអីមិនចេញពេលឃើញថានាងត្រៀមរួចរាល់ហើយត្រៀមមកប្លន់កូនប្រុសរបស់ខ្លួនដោយមានអាវុធគ្រប់ដៃមិននឹងបានឈួតឬនាងមានម៉ាក់មានប៉ារត់ចេញពីផ្ទះបែបនេះបានចឹងមិនតិចប៉ាម៉ាក់នាងបារម្ភប៉ាបង្កប់ឲ្យខ្ញុំរៀបការជាមួយត្រីឆ្លើយខ្ញុំមិនចង់រៀបការនឹងណាសំវោឲ្យខ្ញុំលាក់ខ្លួននៅទីនេះមួយរយៈទេស្រីស្អាតប្រចាំសាលាកាលអាយុ12ឆ្នាំស្ទុះចូលមកអោបជើងអ្នកកំឡោះចាប់សម្រាប់ទឹកភ្នែកដើម្បីហៅការអាណិតតែហៅការភ័យខ្លាចពីអ្នកកំឡោះសាច់មាសដែលខ្លាចបងខ្លួនដល់ថ្នាក់ព្រឺសក់ក្បាលសំពងទៅវិញទេកុំអោបបែបនេះកុំអោបនាងមកច្បាច់យកពងខ្ញុំឬយ៉ាងម៉េចកំពុងចាត់ចាប់បានព្រះមិត្តជាទីស្រឡាញ់សូមស្រេចត្រឹមនឹងសិនជួបគ្នាភាគបន្តនៅវេលាក្រោយទៀតបាយបាយចា៎មិននឹកស្មានថាសេឡុងជួបរឿងព្រឺរន្ធត់ដល់ម្លឹងសោះ Good luck សេឡុង